នាទីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីមេត្រីបាទសម្រាប់កិច្ចពិភាក្សាទុកមូលនៅថ្ងៃនេះដែរវិទ្យុខ្មែរប៉ុស្តិ៍សូមលើកយកនៅប្រធានបទលក្ខណៈសម្បត្តិអ្នកនយោបាយបាទវាគ្មិនរបស់យើងទី1គឺមានលោកភួងសារ៉ាត់បាទលោកអ្នកនាងជាទីមេត្រីលោកភួងសារ៉ាត់គឺជាអ្នកខ្លំមើលនយោបាយហើយនឹងទី2វាគ្មិនរបស់យើងគឺលោកហងវិទូបាទលោកហងវិទូគឺជាអ្នកវិភាគបញ្ហាសង្គមនិងនយោបាយផងដែរបាទជាដំបូងសូមជម្រាបសួរលោកភួងសារ៉ាត់បាទសូមជម្រាបសួរបាទជម្រាបសួរលោកហងវិទូបាទជម្រាបសួរបាទប្រិយមិត្តជាទីមេត្រីនៅក្នុងសង្គមណាក៏ដូចជាសង្គមណាដែររឿងអ្នកនយោបាយតែងតែមានប្រទេសណាក៏ដូចប្រទេសណារឿងយើងមិនអាចថាមិនអាចមានអ្នកនយោបាយហើយមានតែអ្នកដឹកនាំនោះទេអញ្ចឹងហើយបានជាវិទ្យុខ្មែរប៉ុស្តិ៍លើកឡើងយកមកដើម្បីធ្វើការវិភាគថ្ងៃនេះចង់ដឹងនិងចង់ជម្រាបជូនទៅដល់ប្រិយមិត្តក៏ដូចជាប្រជាពលរដ្ឋខ្មែរឲ្យបានដឹងខ្លះថាតើយើងគួរជ្រើសរើសអ្នកនយោបាយបែបណាដើម្បីយកមកបម្រើម្ចាស់ឆ្នោតក៏ដូចជាយកមកអភិវឌ្ឍប្រទេសជាតិដើម្បីឈានទៅរកភាពរីកចម្រើនពីមួយអាណត្តិទៅមួយអាណត្តិនោះហើយជាដំបូងខ្ញុំចង់ឲ្យលោកភួងសារ៉ាត់ជួយលើកឡើងថាតើលក្ខណៈសម្បត្តិរបស់អ្នកដឹកនាំបែបណាដែលប្រជាពលរដ្ឋគួរតែជ្រើសរើសយកហើយនឹងគួរតែមើលបាទគួរដើម្បីជ្រើសរើសយកមកធ្វើជាអ្នកដឹកនាំក្នុងការអភិវឌ្ឍហើយនឹងបម្រើទៅដល់ម្ចាស់ឆ្នោតវិញនោះបាទជាកិច្ចចាប់ផ្ដើមខ្ញុំបាទភុងសារសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ក៏ដូចជាជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះកិច្ចពិភាក្សាទុកមូលយើងបានចាប់ផ្ដើមដូចជាសប្ដាហ៍មុនចឹងហើយថ្ងៃនេះយើងបន្តនៅប្រធានបទថ្មីមួយទៀតដែលយើងតពីចំណុចនៃប្រភពបញ្ហាជាតិយើងបានលើកមកហើយថាមានទី1គឺប្រជាពលរដ្ឋអត់បានស្គាល់មេដឹកនាំដ៏ពិតរបស់ខ្លួនចំណុចទី2គឺប្រជាពលរដ្ឋអត់បានស្គាល់ខ្លួនឯងហើយចំណុចទី3ថ្ងៃនេះគឺយើងបានបន្តគឺដោយមិនได้ហៅថាអ្នកនយោបាយហើយនឹងលក្ខណៈសម្បត្តិនៃអ្នកនយោបាយយើងគិតថាប្រធានបទនេះគឺមានតួនាទីនិងសារៈសំខាន់ណាស់បើនិយាយពីសារៈសំខាន់វិញយើងមិនអាចនឹងរកអ្វីប្រៀបផ្ទឹមបានទេពីព្រោះចំណុចនេះគឺជាចំណុចដែលចំណុចសំខាន់សម្រាប់ប្រជាពលរដ្ឋកម្ពុជាក៏ដូចជាប្រជាណាចក្រកម្ពុជាទាំងមូលគឺថាបើសិនជាប្រជាពលរដ្ឋដែលគាត់ជាម្ចាស់ប្រទេសហើយគាត់មិនបានស្គាល់ថាអ្វីទៅហៅថាអ្នកនយោបាយគាត់មិនមានលក្ខណៈសម្គាល់លក្ខណៈមើលហើយវិនិច្ឆ័យឲ្យដឹងយ៉ាងពិតប្រាកដទេខ្ញុំគិតថាចំណុចនេះគឺវាមានចំណុចគ្រោះថ្នាក់ខ្លាំងណាស់ដូច្នេះខ្ញុំលើកនេះខ្ញុំបង្ហាញនេះចង់រំលឹកឲ្យដាស់តឿនទៅដល់ប្រិយមិត្តអ្នកស្ដាប់វិទ្យុរួមជាតិឲ្យដឹងថាយើងជាពលរដ្ឋខ្មែរដោយសារប្រទេសយើងបានប្រកាន់តាមរបបប្រជាធិបតេយ្យហើយរបបនេះតម្រូវឲ្យប្រជាពលរដ្ឋមានសិទ្ធិពេញលេញនៅក្នុងការធ្វើសេចក្តីសម្រេចជ្រើសរើសអ្នកតំណាងរបស់ខ្លួនដើម្បីយកមកបំពេញទៅតាមអ្វីដែលជាកិច្ចសន្យារវាងគាត់និងអ្នកតំណាងរបស់គាត់ដូច្នេះបើសិនជាគាត់មិនមានលក្ខណៈគ្រប់គ្រាន់នៅក្នុងការមើលឬក៏តាមដានឬក៏ធ្វើសេចក្តីសម្រេចក្នុងការមើលទៅអ្នកនយោបាយឲ្យបានពិតប្រាកដទេខ្ញុំគិតថាចំណុចនេះគឺជាចំណុចគ្រោះថ្នាក់ណាស់សម្រាប់ប្រទេសរបស់យើងចឹងហើយដើម្បីឆ្លើយតបទៅនឹងអ្វីដែលជាវិបត្តិនិងផលវិបាកដែលតែងតែកើតឡើងនៅក្នុងប្រទេសរបស់យើងគិតថាថ្ងៃនេះកម្មវិធីតុកមូយើងនឹងធ្វើការពិភាក្សាគ្នាផ្ដោតទៅលើអ្វីដែលហៅថាអ្នកនយោបាយមុនពេលយើងស្គាល់ទៅលក្ខណៈសម្បត្តិយើងត្រូវស្គាល់ស្អីទៅហៅថាអ្នកនយោបាយមានមតិជាច្រើនគេបានលើកឡើងថានៅពេលដែលបកមួយខ្ញុំសូមលើកអំពីអ្វីដែលប្រជាពលរដ្ឋគាត់យល់សពថ្ងៃនៅពេលដែលក្រុមមួយដែលមានរចនាសម្ព័ន្ធបែបរដ្ឋបាលមួយហើយគេបានបែបពេញបែបបត់ទៅដាក់ទៅក្រសួងមហាផ្ទៃគេបង្កើតបកមួយមកហើយមានប្រធានអនុប្រធានមានរចនាសម្ព័ន្ធថ្នាក់ដឹកនាំក្រោមអញ្ចឹងមកគេឲ្យឈ្មោះថាជាគណៈបកនយោបាយហើយអ្នកដែលចូលមុខងារជាប្រធានហ្នឹងហើយគេហៅអ្នកនយោបាយអានេះអ្វីដែលប្រជាពលរដ្ឋទូទៅគាត់យល់ឃើញអញ្ចឹងហើយការយល់បែបហ្នឹងមិនតិចទេច្រើនសឹងតែ 90% នៅក្នុងប្រទេសយើងហើយអញ្ចឹងគេសម្គាល់ថាអ្នកនយោបាយសំដៅថាមេបកណាគឺតែនឹងគឺសំដៅថាអ្នកនយោបាយប៉ុន្តែអ្វីដែលគាត់ចង់អ្វីដែលសំខាន់គឺថាតើគាត់
khi nào ăn tha nè nâng chia bậc thiền bát chia nè dù bài nâng sắm ăn lửa ấy hai ta còn ta về để còn ăn ta còn score khom sa tên này nè dù bài hai trường này anh nâng chi chủng này tại vậy để bị chi bờ quạt dù lên á phần đại ngày ní dương mình xông từ anh lâu được cô ai kịp hiệp tới chủng mùi ở vậy cả dù bỏ chi bờ tế dương xông mình che ở vậy để cầm thị tộc mù dương bản trim là nạn nông cá lại bùng lưu từ cam chi bờ đa giờ hai thanh nè dù bài điều đáng ấy đam bay dương score nè dù bài dương score ấy dù bài để dù bài dương prai máu thá cứ chia ca để score ông pi rồi bípในการดอกสลายปัญหาจึงการធ្វើនយោបាយមានន័យថាគឺជាចម្លើយឬក៏របៀបនៃការដោះស្រាយបញ្ហាគេហៅការធ្វើនយោបាយអញ្ចឹងនយោបាយមានន័យថាគឺជាការដោះស្រាយនៅបញ្ហាអ្វីដែលយើងដឹងថារបៀបនៃការដោះស្រាយអ្វីមួយគេហៅថាការធ្វើនយោបាយដូចជានយោបាយទឹកនយោបាយព្រៃនយោបាយសម្បត្តិស្អីមួយដីធ្លីអីក៏បែបយ៉ាងហ្នឹងសុទ្ធតែជាដំណោះស្រាយនៃបញ្ហាអញ្ចឹងដោយឡែកនៅក្នុងប្រតិជនកម្ពុជាយើងគឺផ្ដោតមកវិញថាកម្មវិធីថ្ងៃនេះចង់បង្ហាញថាការធ្វើនយោបាយមានតែការដោះស្រាយបញ្ហាប៉ុន្តែបើដោះនយោបាយគេសំដៅពីបញ្ហារួមគឺដោះស្រាយបញ្ហាជាតិអញ្ចឹងអ្នកនយោបាយអញ្ចឹងស្អីទៅហៅអ្នកនយោបាយគឺជាបុគ្គលដែលស្គាល់ដែលដឹងអំពីរបៀបនៃដោះស្រាយបញ្ហាជាតិគេហៅបុគ្គលនោះហើយគឺអ្នកនយោបាយមិនមែនបុគ្គលមិនដឹងពីបញ្ហាជាតិមិនស្គាល់ពីបញ្ហាហើយមិនស្គាល់ពីរបៀបដោះស្រាយទៀតហើយគាត់មកតាំងខ្លួនថាអ្នកនយោបាយអានឹងគឺជាការកុហកអញ្ចឹងប្រិមិត្តអ្នកស្ដាប់ក៏ដូចជារួមជាតិត្រូវស្ដាប់ឲ្យច្បាស់ថាដែលហៅថាអ្នកនយោបាយគឺជាអ្នកដែលស្គាល់បញ្ហាជាតិច្បាស់ហើយស្គាល់ពីរបៀបនៃការដោះស្រាយបញ្ហានោះគេហៅថាអ្នកនយោបាយចំណុចនេះតើបងវិទូមានស្អីដែលយើងអាចបញ្ជាក់បន្ថែមអំពីចំណុចអស់ហ្នឹងបាទសូមជួយវិទូបាទសូមអរគុណជាបឋមនឹងបាទហើយវិទូសូមជម្រាបសួរដល់បងប្អូនប្រិយមិត្តទាំងក្នុងនិងក្រៅប្រទេសជាទីគោរពដោយដែលខ្ញុំបានធ្លាប់បានលើកឡើងកន្លងមកហើយតកតងទៅនឹងរឿងនយោបាយបងសារ៉ាត់បានលើកឡើងរួចមកហើយបាទតើអ្វីទៅជានយោបាយក៏បានលើកឡើងហើយតែគំនិតខ្ញុំមិនជាខុសពីនឹងទេប៉ុន្តែគ្រាន់ថាចង់បន្ថែមតិចតកតងទៅដល់រឿងនយោបាយនេះគឺជារឿងមួយដែលយើងគួរតែពិចារណាឲ្យបានដល់ព្រោះបើសិនបើយើងមិនបានពិចារណាមិនបានគិតមានន័យថាដំបូងឡើយយើងតែងតែមានការយល់ច្រឡំចំពោះរឿងនយោបាយហ្នឹងអញ្ចឹងមិនថារាល់ពាក្យសម្ដីទាំងអស់ហ្នឹងយើងពិចារណាមើលមួយពាក្យដែលគេបង្កើតមកនេះតាមពិតវាមានកន្លឹះវាមានហេតុផលច្បាស់លាស់ដូចឧទាហរណ៍ពាក្យថានយោបាយអញ្ចឹងធម្មតាភាសាខ្មែរយើងគឺពាក្យច្រើនស្ទើរតែ70 ទៅ 80% យកមកពីភាសាបាលីអញ្ចឹងទេនៅពេលដែលយើងកំណត់យល់នៅពាក្យណាមួយគឺយើងត្រូវតែយល់ឲ្យច្បាស់អំពីខ្លឹមសារនៃពាក្យហ្នឹងព្រោះនៅពេលដែលយើងយល់ច្រឡំវាคล้ายកើតទៅជាយើងនិយាយទៅច្រឡំបាទដល់ពេលយើងនិយាយទៅច្រឡំវាមិនត្រឹមតែប៉ះពាល់ដល់ខ្លួនឯងទេអ្នកស្ដាប់ហ្នឹងស្ដាប់ច្រឡំក៏គាត់ចេញសកម្មភាពហ្នឹងគឺខុសទៀតអញ្ចឹងការដែលយើងបញ្យល់ពាក្យមួយឲ្យយល់ច្បាស់គេហៅថាផ្សេងជាអ្នកហ្នឹងឬមួយក៏ខ្លឹមសារនៃពាក្យហ្នឹងគឺឲ្យមានលក្ខណៈច្បាស់លាស់ហើយមានភាពត្រឹមត្រូវទៀតច្បាស់លាស់ហើយត្រឹមត្រូវទៀតអញ្ចឹងបានជាឧទាហរណ៍ថានៅក្នុងច្បាប់ហ្នឹងគឺថាមុនតែគេបញ្ញត្តិពាក្យមួយហ្នឹងគឺថារដ្ឋសភាគេមានក្រុមប្រឹក្សារដ្ឋធម្មនុញ្ញគេមានការធ្វើលក្ខណៈច្បាស់លាស់ណាមានន័យថាតម្រាំតែពាក្យមួយដូចឧទាហរណ៍ថាពាក្យវិធានសេនាដូចជាពាក្យថាការរំលោភសិទ្ធិដូចជាពាក្យញុះញង់ដូចជាពាក្យបរាគេមួយម៉ាត់នេះគឺថាពាក្យច្រើននៃពាក្យទាំងហ្នឹងគឺថាត្រូវបានគេសម្រិតសម្រាំងខ្លាំងមែនទែនអញ្ចឹងបានជានៅពេលដែលយើងមានបញ្ហាតាក់ទងនឹងរឿងច្បាប់ទាំងអីហ្នឹងយើងតែងតែមានការប្តឹងផ្តល់ចូលដល់ពេលខ្លះបកស្រាយច្បាប់នឹងមិនចេញឡើងទៅដល់គេហៅថាតុលាការរដ្ឋធម្មនុញ្ញទៀតដើម្បីឲ្យបកស្រាយពាក្យហ្នឹងថាពាក្យហ្នឹងកើតឡើងស្អីដោយសារតែយើងមិនបានយល់អំពីខ្លឹមសារនៃពាក្យឲ្យបានច្បាស់លាស់ដូចឧទាហរណ៍ថាពាក្យថានយោបាយគឺខ្ញុំមើលឃើញទៅគឺថាមិនត្រឹមតែប្រជាពលរដ្ឋយើងទេដែលយល់ខុសនៅអឺរ៉ុបមួយចំនួននៅប្រទេសជឿនលឿនមួយចំនួនក៏មានការយល់ខុសតាក់ទងនឹងបញ្ហានយោបាយដែរដូចអ្នកប្រាជ្ញខ្លះគាត់ឲ្យនិយមន័យថាដូចជាNicolas Machiavelli របស់អ៊ីតាលីគាត់ថានយោបាយគឺជាការស្វែងរកអំណាចគឺជាការដណ្ដើមអំណាចដើម្បីកំពង់រដ្ឋបាទអ្នកខ្លះទៀតគាត់ថានយោបាយគឺជាសិល្បៈមួយយ៉ាងដែលយើងត្រូវតែធ្វើដើម្បីឲ្យបានសម្រេចទោះដោយក្នុងលក្ខខណ្ឌណាមួយឬក៏ប្រើវិធីអីក៏បានដែរអញ្ចឹងបានជាយើងកើតបាននៅអ្នកនយោបាយសប្តាហ៍ថ្ងៃគាត់មិនយល់អាកលឹះហ្នឹងគាត់ទៅធ្វើនយោបាយគាត់ទៅដើមតំណែងគ្នាអ្នកខ្លះទៀត
គឺថាគាត់ថានយោបាយគឺជាសិល្បៈនៃការធ្វើបានសម្រេចដោយប្រើវិធីយ៉ាងម៉េចក៏បានហ្នឹងបានជាគាត់ប្រើវិធីស្អីក៏បានដើម្បីឲ្យតែឈ្នះរឿងនយោបាយហ្នឹងទៅដល់គោលដៅគាត់បាទទៅដល់គោលដៅរបស់គាត់អញ្ចឹងប្រើវិធីស្អីក៏បានអញ្ចឹងចំណុចទាំងនេះគឺយើងចង់សង្កត់ធ្ងន់ថាទី1ដូចលោកសារ៉ាត់បានលើកឡើងថាពាក្យថានយោបាយគឺជាការដែលយើងចេះវិធីក្នុងការដោះស្រាយបញ្ហាហើយអ្នកនយោបាយគឺជាអ្នកដែលដឹងអំពីកលឹះឬមួយក៏វិធីនៅក្នុងការដោះស្រាយបញ្ហាវាមានពីរបងកន្លែងនេះយើងបញ្ជាក់ថាអ្នកនយោបាយគឺអ្នកដែលស្គាល់ប្រភពបញ្ហាហើយដឹងពីរបៀបដោះស្រាយបញ្ហាពីនឹងបានជាអ្នកគុំថាអ្នកនយោបាយបាទអូខេមួយទៀតតកតងទៅនឹងលក្ខណៈរបស់អ្នកនយោបាយឬក៏គុណសម្បត្តិរបស់អ្នកនយោបាយវិញយើងឃើញថានៅក្នុងតែយើងអាចកាត់បងវិទូវិញយើងចង់សួរបងអូនវិញថាចំណុចដែលទ្រឹស្ដីទាំងពីរដែលបងអូនលើកមកហ្នឹងខ្ញុំចង់ឲ្យបងអូនបញ្ជាក់មួយហើយជាមធ្យោបាយដើម្បីទៅដល់គោលដៅតែបងអូនយល់យ៉ាងម៉េចដែរចំពោះទស្សនៈអ្នកហ្នឹងដែលគាត់អាងថានឹងគឺជាការធ្វើនយោបាយតាមពិតទៅចំពោះទស្សនៈរបស់ខ្ញុំវិធីសាស្ត្រឲ្យទៅដល់គោលដៅនេះវាយើងមួយដែលយើងបើយើងនិយាយឲ្យចំទៅយើងសួរថាខុសឬត្រូវខ្ញុំគាត់ថាវាមិនមែនជាយើងអាចប្រើពាក្យមួយថាខុសទេក៏ប៉ុន្តែយើងត្រូវមើលទៅលើខ្លឹមសារថាកម្រិតនៃការយល់របស់គាត់ហ្នឹងវាជ្រៅវារាក់ឬមួយក៏ខុសឬត្រូវវិញដូចឧទាហរណ៍ថាយើងធ្វើដំណើរទៅអូឡ িম্প ពិកបាទយើងគិតថាយើងធ្វើដំណើរទៅលើផ្លូវនៅតាមផ្លូវ310ឬក៏ផ្លូវសហព័ន្ធរុស្ស៊ីអញ្ចឹងទៅអញ្ចឹងមានន័យថាម៉េចមានន័យថារាល់ដងហ្នឹងគឺយើងធ្លាប់ធ្វើដំណើរហ្នឹងគឺយើងធ្វើទៅតាមផ្លូវហ្នឹងប៉ុន្តែដល់ពេលយើងទៅដល់វាមានគ្រោះថ្នាក់ចរាចរណ៍អីនៅតាមផ្លូវឬមួយក៏មានការរាំងស្ទះទឹកលិចអីចឹងទៅយើងអាចប្រើវិធីសាស្ត្រផ្សេងទៀតយើងទៅផ្លូវផ្សេងក៏ប៉ុន្តែដើម្បីគោលដៅនឹងមួយបើសិនជាការទៅនេះប្រកបដោយគេហៅថាមានភាពត្រឹមត្រូវប្រកបដោយធម៌បានមកដោយធម៌អានឹងគឺថាវាអត់មានបញ្ហាទេប៉ុន្តែបើសិនជាប្រើគ្រប់មធ្យោបាយដើម្បីតែបានសម្រេចអំណាចឬមួយក៏បានទទួលទូនាទីបានធ្វើជាអ្នកធំអីហ្នឹងខ្ញុំគិតថាជាវិធីសាស្ត្រមួយដែលមិនត្រឹមត្រូវហើយកន្លងមកអ្នកនយោបាយតែងតែប្រើវិធីសាស្ត្រថាប្រើល្បិចកញ្ជ្រោងមានន័យថាល្បិចកញ្ជ្រោងហ្នឹងគឺអ្នកដែលប្រៀបធៀបមុនគេគឺលោក Machiavelli ហ្នឹងដែលគាត់បានសរសេរនៅក្នុងសភៅមួយគេហៅថា The Prince ហ្នឹងនិយាយពីការគ្រប់គ្រងរដ្ឋហ្នឹងគាត់ថាអ្នកដឹកនាំពេលខ្លះត្រូវតែធ្វើជាកញ្ជ្រោងបាទពេលខ្លះត្រូវតែធ្វើខ្លួនជាដំរីបាទពេលខ្លះត្រូវតែធ្វើខ្លួនទៅជាសត្វម្យ៉ាងដែលគួរឲ្យស្រឡាញ់អញ្ចឹងប៉ុន្តែអានេះគឺជាល្បិចល្បាយមួយដែលអ្នកនយោបាយតែងតែប្រើដើម្បីផ្ដួលរំលំគ្នាហើយយើងឃើញថាអ្នកនយោបាយមិនត្រឹមតែក្នុងប្រទេសកម្ពុជាក្នុងប្រទេសអ៊ីតាលីនឹងក៏ដោយប្រទេសអាមេរិកក៏ដោយសពថ្ងៃគេធ្វើនយោបាយក្នុងទម្រង់ហ្នឹងអញ្ចឹងបានជាយើងមិនអាចទៅដល់គោលដៅពិតប្រាកដមួយដែលអ្នកប្រាជ្ញដែលលោកមានទស្សនៈជាខ្ពង់ខ្ពស់ណាដូចជាសូក្រាតដូចជាផ្លេតូហ្នឹងគាត់ប្រាប់ថាម៉េចគាត់ប្រាប់ថាមេដឹកនាំគឺជាមនុស្សដែលគាត់មានទស្សនវិជ្ជាធម៌មានតែជា philosophy king មានន័យថាជាស្ដេចអ្នកប្រាជ្ញហើយយល់អំពីគោលនៃការដឹកនាំមិនមែនដឹកនាំហ្នឹងគឺយើងសំដៅទៅលើបុគ្គលទេខ្ញុំឧទាហរណ៍មួយទៀតអំពីគេហៅថា American leadership នេះចង់និយាយអំពីភាពជាអ្នកដឹកនាំបែបអាមេរិកភាពជាអ្នកដឹកនាំបែបអាមេរិកហ្នឹងគេមិនតោងមកខ្ជាប់ទៅនឹងបុគ្គលទេគេអត់នឹងតោងខ្ជាប់នឹងបុគ្គលទេរឿងនយោបាយគេបង្កើតលទ្ធិមួយគេហៅថាលទ្ធិសេរីប្រជាធិបតេយ្យអញ្ចឹងលទ្ធិប្រជាសេរីធិបតេយ្យហ្នឹងគេមិនបានលើកតម្កើងបុគ្គលណាមួយទេអាហ្នឹងគឺវាគឺផ្នត់គំនិតរឿងធ្វើនយោបាយមួយអញ្ចឹងទៅដល់ពេលប្រជាពលរដ្ឋអាមេរិកគាត់យល់អំពីបញ្ហាហ្នឹងទៅគាត់យកអាហ្នឹងមកធ្វើជានយោបាយប្រចាំជីវិតរបស់គាត់អញ្ចឹងបានជានៅសហរដ្ឋអាមេរិកការធ្វើនយោបាយប្រជាធិបតេយ្យវាមានការរៀបចំជាងគេដោយសារតែគាត់នឹងយល់ច្បាស់អំពីអា concept ឬមួយក៏ពីគោលគំនិតរបស់ប្រជាធិបតេយ្យហ្នឹងបាទអរគុណលោកវិទូលោកសារ៉ាត់សម្រាប់ប្រជាពលរដ្ឋខ្មែរវិញតាមខ្ញុំសង្កេតមើលភាគច្រើនគឺឲ្យតែឮថាពាក្យនយោបាយគាត់និយាយបកវិញព្រាបហ្មងនយោបាយគឺនយោបោកហើយហេតុអ្វីបានជាផ្នែកគំនិតប្រជាពលរដ្ឋខ្មែរហ្នឹងតែងតែឮអញ្ចឹងទៅវិញខ្ញុំគិតថាការលើកឡើងរបស់គាត់ប្រើការចំណាំការកត់សម្គាល់របស់គាត់អ្វីដែលអ្នកទាំងអស់នោះមកដាក់ផ្លាកឋានអ្នកនយោបាយហើយសូមសេចក្តីគាំទ្រពីប្រជាពលរដ្ឋហើយសន្យាចេះ1ចេះ2ចេះ3ក្នុងកម្មវិធីនយោបាយរបស់គាត់នៅពេលដែលពួកគាត់បាន
សិទ្ធិសេរីភាពពីបានអំណាចពីប្រជាពលរដ្ឋបានការផ្ទេរសិទ្ធិពីប្រជាពលរដ្ឋមកគឺគាត់អត់បានឆ្លើយតបនៅអ្វីដែលគាត់បានសន្យាទេអញ្ចឹងកន្លែងនឹងហើយដែលខ្ញុំចង់និយាយថាចិត្តជាទេពទាន់មកជាទេវតាពេលដែលអ្វីដែលគាត់និយាយគឺល្អចំណុចអ្វីដែលគាត់សន្យាគឺល្អទាំងអស់ត្រឹមត្រូវទាំងអស់គាត់លើកយកពាក្យពេចន៍ណាដែលល្អស្អាងទឹកចិត្តលើកទឹកចិត្តពាក្យដែលថាផ្ដល់សេចក្តីទុកចិត្តស្ដីសង្ឃឹមមែនតើប៉ុន្តែនៅពេលដែលគាត់យកទៅធ្វើនោះគាត់ខាងក្នុងគាត់វាអត់មានគេហៅថាការពិតទៅណាដូចខ្ញុំនិយាយថាអ្នកនយោបាយហ្នឹងមានន័យថាអ្នកដែលស្គាល់ប្រភពបញ្ហាជាតិច្បាស់ហើយក៏ស្គាល់របៀបដោះស្រាយបញ្ហាជាតិច្បាស់ដែរហើយប្រជាពលរដ្ឋលើកឡើងនេះគាត់លើកឡើងដើម្បីចោទប្រកាន់អ្នកនយោបាយទាំងអស់នោះតាមពិតគាត់ខ្លួនគាត់ទេកំហុសរបស់ប្រជាពលរដ្ឋខ្លួនឯងដែលគាត់អត់ចេះមើលថាតើអ្នកណាជាអ្នកនយោបាយពិតប្រាកដហើយអ្នកណាដែលមានលក្ខណៈសម្បត្តិជាអ្នកនយោបាយពិតប្រាកដយើងមើលឥឡូវខ្ញុំសូមលើកមកខ្ញុំសូមលើកហើយខ្ញុំសូមបញ្ជាក់ទៅកាន់ប្រជាពលរដ្ឋគេថាយើងកុំលើកឈ្មោះបកនេះបកនោះយើងត្រូវតែលើកក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរយើងត្រូវតែលើកពីព្រោះគេមកដាក់ផ្លាកថាគេគណៈបកអមថាគណៈបកជួងគឺមានន័យថាគេហៅជួងគណៈបក LDP គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគាត់បានដាក់ផ្លាកមួយថាគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហើយគាត់បានទៅអះអាងប្រាប់ប្រជាពលរដ្ឋថាកំណត់ប្រភពបញ្ហាជាតិថាមកពីអំណាចប្រមូលផ្ដុំទៅលើតែបុគ្គលម្នាក់អញ្ចឹងគ្រប់ទាំងឫសគល់ឬកែវនៃបញ្ហាជាតិទាំងអស់គឺបណ្ដាលមកពីអំណាចប្រមូលផ្ដុំយើងសួរថាតើប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតមានបានយកអ្វីដែលគាត់យកទៅអះអាងនៅក្នុងសង្គមហ្នឹងថាតើការអះអាងរបស់គាត់នឹងយ៉ាងណាយើងត្រូវតែយកប្រធានបទមកជជែកគ្នាដើម្បីមុនពេលដែលយើងផ្ទេរសិទ្ធិទៅកាន់គណៈបកណាមួយអានេះយើងមានសិទ្ធិនិយាយមិនមែនទៅបរិហាគេឬក៏មិនមែនទៅបន្តប្រអាប់ទេក្នុងនាមយើងជាប្រជាពលរដ្ឋយើងមានសិទ្ធិនៅក្នុងការយកអ្វីដែលគណៈបកនីមួយៗយកទៅអះអាងពីព្រោះយើងដឹងថាអ្នកនយោបាយគឺជាអ្នកដែលស្គាល់ប្រភពបញ្ហាជាតិហើយនឹងដឹងពីរបៀបដោះស្រាយបញ្ហាជាតិអញ្ចឹងគាត់មកបង្ហាញគាត់ថាបញ្ហាជាតិឬកែនៃបញ្ហាជាតិទាំងអស់គឺមកពីអំណាចប្រមូលផ្ដុំសួរតើការសន្និដ្ឋានរបស់គាត់នឹងកំណត់ប្រភពបញ្ហានោះត្រូវទេត្រូវអត់អាហ្នឹងដែលខ្ញុំចង់បញ្ជាក់ត្រូវអត់អញ្ចឹងហើយបើសិនជាការកំណត់ប្រភពបញ្ហាខុសរបៀបដោះស្រាយនឹងក៏ខុសដែរអញ្ចឹងបានតែប្រជាពលរដ្ឋត្រូវមើលដូចជាគណៈបកសង្គ្រោះជាតិគេបានកំណត់ប្រភពបញ្ហាជាតិថាម៉េចគេថាបញ្ហាជាតិមកពីមេដឹកនាំអញ្ចឹងដំណោះស្រាយរបស់គេដើម្បីដោះស្រាយបញ្ហាទាំងអស់ដែលប្រជាពលរដ្ឋកំពុងជួបប្រទះសពថ្ងៃនេះដែលកំពុងតែវេទនាកំពុងតែរត់ចោលស្រុកទៅធ្វើការនៅស្រុកក្រៅកំពុងតែត្អូញត្អែពីជីវភាពរស់នៅសុខភាពក៏បែបយ៉ាងនេះថាមកពីមេដឹកនាំអញ្ចឹងដំណោះស្រាយគាត់ធ្វើម៉េចបដូរមេដឹកនាំទៅអ្វីៗនឹងដោះស្រាយចេញទេរហូតដល់គេចេញ slogan ថាដូរឬមិនដូរផងឃើញទេអញ្ចឹងមិនមែនថាការអះអាងរបស់គេនឹងគេមានសិទ្ធិអះអាងតែប្រជាពលរដ្ឋក៏មានសិទ្ធិពិចារណាអ្វីដែលគេអះអាងដែរថាតើការអះអាងនោះត្រូវឬខុសដើម្បីកុំឲ្យយើងចេះតែចោទគ្នាដល់ពេលដែលយើងបកគោលសិទ្ធិឲ្យគេហើយយើងថាគណៈបកអស់ហ្នឹងដូចបងសម្រាប់លោកក៏សួរថាប្រជាពលរដ្ឋថាអ្នកនយោបាយខ្លាចជាអ្នកនយោបាយប៉ុន្តែសួរភាសាហ្នឹងតើអ្នកណាខុសធិតពិតគឺប្រជាពលរដ្ឋខ្លួនឯងជាអ្នកខុសហើយប្រជាពលរដ្ឋខ្លួនឯងតែចោទប្រកាន់អ្នកនយោបាយនោះទៀតដែលអ្នកនយោបាយដាក់ផ្លាកហ្នឹងណាអញ្ចឹងខ្ញុំគិតថារឿងទាំងអស់នេះដើម្បីកាត់ឬក៏លុបបំបាត់ចោលវប្បធម៌ចោទប្រកាន់គ្នាវប្បធម៌រើសអើងគ្នាយើងក្នុងនាមជាប្រជាពលរដ្ឋដែលរស់នៅក្នុងរបបប្រជាធិបតេយ្យដែលសិទ្ធិដែលច្បាប់តម្រូវឲ្យប្រជាពលរដ្ឋទទួលខុសត្រូវលើជោគវាសនាប្រទេសជាតិប្រជាពលរដ្ឋត្រូវតែស្វែងយល់ឲ្យច្បាស់អំពីអ្វីហៅអ្នកនយោបាយហើយត្រូវស្គាល់ឲ្យច្បាស់អំពីរបៀបនៃអ្នកនយោបាយទាំងអស់នោះមកសន្យាមកកំណត់ប្រភពបញ្ហាជាតិឲ្យច្បាស់អញ្ចឹងបាទខ្ញុំគិតថាសប្តាហ៍ថ្ងៃវាជាបញ្ហាចោតធំណាស់ហ្នឹងនឹងជាបញ្ហាមួយដែលឫសគល់នៃបញ្ហាជាតិជាចំណុចទី3ដែលយើងត្រូវនិយាយអញ្ចឹងហើយបាទខ្ញុំគិតថាដើម្បីឲ្យបញ្ហាអស់នេះវាលុបបំបាត់ចេញពីការគិតទាំងគូក្បាលនិងចិត្តរបស់ប្រជាពលរដ្ឋលុះត្រាតែប្រជាពលរដ្ឋយល់ដឹងថាស្អីដែលជាប្រភពបញ្ហាជាតិរបស់យើងហើយដឹងសិនដើម្បីយកអានឹងឆ្លោះជាមួយអ្នកនយោបាយដែលគេអាឥឡូវកម្មវិធីតបមួយយើងបានលើកបងណាបានលើកឲ្យថាប្រភពបញ្ហាជាតិគឺមាន3ចំណុចហើយយើងយកអា3នឹងយកទៅcompareគ្នាយកទៅប្រៀបធៀបគ្នាយកទៅពិភាក្សាគ្នាតាមគ្រប់ទីកន្លែងដែលបងប្អូននៅបងប្អូនយកអារឿងអស់ហ្នឹងទៅជែកដើម្បីរកគំនិតដែលមានសុខភាពពេលនោះបងប្អូននឹងឃើញការពិតថាអ្នកណាជាអ្នកពិតមែនទេដូចគ្រូពេទ្យទេគ្រូពេទ្យពេលដែលព្យាបាលអ្នកជំងឺគ្រូពេទ្យមួយបងប្អូនខាងនេះជាគ្រូពេទ្យខាងបេះដូងខ្ញុំក៏ជាគ្រូពេទ្យបេះដូងបងក៏ជាគ្រូពេទ្យបេះដូងព្រោះដាក់ផ្លាកសាគ្រូពេទ្យបេះដូងដូចគ្នាពេលអ្នកជំងឺមកគាត់មិនដឹងថាមួយណាមានជំនាញពិតប្រាកដទេអញ្ចឹងគាត់ត្រូវការ
គាត់សួរគេថាកាដឹងអញ្ចឹងមានតែគាត់សាកល្បងឯងគាត់សាកល្បងទៅធ្វើផ្ទៀងផ្ទាត់បញ្ហាជំងឺគាត់ជាមួយនឹង comment ដែលយោបល់ពេទ្យនឹងនិយាយមកយើងយកកំណត់យោបល់ដុកទ័រទាំង3ហ្នឹងយកមកធ្វើការប្រៀបធៀបហើយយើងប្រៀបធៀបនឹងអាការៈដែលយើងមានអញ្ចឹងយើងអាចដឹងខ្លះបន្ទាប់មកយើងអាចសាកល្បងស្វែងរកបុគ្គលណាដែលគេធ្លាប់សាកល្បងជាមួយគ្រូពេទ្យមួយហ្នឹងដើម្បីយកលទ្ធផលមកយើងធ្វើសេចក្តីប្រៀបធៀបហើយយើងធ្វើសេចក្តីសម្រេចចុងក្រោយថាតើគ្រូពេទ្យមួយណាដែលជាគ្រូពេទ្យជំនាញខាងបេះដូងពិតប្រាកដអញ្ចឹងមានន័យថាកន្លែងហ្នឹងដូចគ្នាគឺថាយើងមុនដែលយើងធ្វើសេចក្តីសម្រេចជ្រើសរើសអ្នកនយោបាយហ្នឹងយើងធ្វើម៉េចបានដឹងថាគាត់ជាអ្នកនយោបាយពិតដែលមានសមត្ថភាពពិតមកស្គាល់ប្រភពបញ្ហាជាតិច្បាស់និងរបៀបដោះស្រាយបញ្ហាជាតិអញ្ចឹងយើងត្រូវដឹងថាឥឡូវតុកមូនេះយើងកំណត់ឲ្យថាប្រភពបញ្ហាជាតិគឺមាន3ចំណុចមែនទេបង3ចំណុចទី1គឺប្រជាពលរដ្ឋអត់ស្គាល់មេដឹកនាំយើងបានធ្វើប្រធានបទខាងដើមហើយបើបងប្អូនចង់ដឹងចូលទៅក្នុងកម្មស្ថិដ្ឋាននៃកម្មវិធីខ្មែរប៉ុស្តិ៍ទៅយើងឃើញថាតើស្អីទៅហៅថាមេដឹកនាំនោះតើពិតទេតើកន្លែងហ្នឹងវាត្រូវទេថាតើប្រភពបញ្ហាជាតិមកពី3ចំណុចហ្នឹងចំណុចទី1គឺមកពីប្រជាពលរដ្ឋស្គាល់មេដឹកនាំចំណុចទី2ប្រជាពលរដ្ឋស្គាល់ខ្លួនឯងហើយយើងថាប្រធានបទថាប្រឆេះទេបានប្រជាពលរដ្ឋស្គាល់ខ្លួនឯងយើងទៅចូលទៅស្ដាប់នៅក្នុងកម្មវិធីនេះយើងដឹងហើយចំណុចទី3គឺប្រជាពលរដ្ឋអត់ស្គាល់អ្នកនយោបាយនិងលក្ខណៈសម្បត្តិអ្នកនយោបាយដែលយើងទៅជែកគ្នាថ្ងៃហ្នឹងមែនទេបងបាទអញ្ចឹងហើយបានខ្ញុំគិតថាប្រភពបញ្ហាជាតិកម្មវិធីរបស់យើងបានលើក3ចំណុចថាមកពី3ចំណុចហ្នឹងបានជាមានបង្កឲ្យមានបញ្ហាទាំងអស់នៅក្នុងសង្គមហ្នឹងហើយបើយើងយក3ចំណុចទៅឆ្លោះជាមួយនឹងការកំណត់គណៈបកមួយដែលយើងគិតថាគណៈបកហ្នឹងសុទ្ធតែជាអ្នកគណៈបកមួយដែលបង្កើតឡើងដើម្បីមកដាក់ខ្លួនដោះស្រាយបញ្ហាជាតិអញ្ចឹងយើងសួរថាគាត់កំណត់បញ្ហាយ៉ាងម៉េចបញ្ហាគាត់ត្រូវអត់បើបញ្ហាហ្នឹងកំណត់មិនត្រូវទេគឺមានន័យថាពួកគាត់គឺកុហកហើយមិនមែនជាអ្នកពិតទេមិនមែនជាគ្រូពេទ្យពិតទេអញ្ចឹងអ្វីដែលកម្មវិធីតុកមូលថ្ងៃនេះមិនមែនជាការកាត់ទោសមិនមែនជាការចោទប្រកាន់ទេប៉ុន្តែមានសិទ្ធិរើសយកអ្វីដែលជាការពិតដាក់ជូនប្រជាពលរដ្ឋដើម្បីយកធ្វើការប្រៀបធៀបហើយដេញដោលពិភាក្សានេះតើគំនិតណាមួយដែលជាគំនិតត្រូវកាលណាយើងយកគំនិតត្រូវយកទៅអនុវត្តវានាំឲ្យយើងមានចម្លើយមួយគឺដោះស្រាយបញ្ហាបានប៉ុន្តែបើយើងយកគំនិតមួយដែលមិនត្រឹមត្រូវយកមកទៅដោះស្រាយវាមិនមែនទៅដោះស្រាយទេអាគំនិតមិនត្រឹមត្រូវនេះវាបង្កើតជាបញ្ហាថែមទៀតណែដូចសពថ្ងៃយើងឃើញដូចសំណួរខាងដើមបងថាអ្នកនយោបាយខ្លាចជាអ្នកនយោបោកមែនមិនគាត់ដាក់ខ្លួនថាមកជួយដោះស្រាយប្រជាពលរដ្ឋប៉ុន្តែដល់ពេលគាត់មកបង្កើតបញ្ហាមែនទេតាំងពីឆ្នាំ93មកម្ដងបងហេបង្កើតបញ្ហារហូតប្រជាពលរដ្ឋតាំងពីចំណុច93មកដល់ឥឡូវនេះគឺថាបញ្ហាកើនទ្វេដងបើនិយាយពីចំនួនដីធ្លីវិញកើនច្រើនណាហើយបើនិយាយពីជីវភាពវិញក៏មានតែរូបភាពទេមានម៉ូតូមានឡានប៉ុន្តែខាងក្នុងជំពាក់លុយរត់សឹងគ្រប់លុយឯកជនសឹងគ្រប់កន្លែងទេឃើញទេហើយជីវភាពម្នាក់មនុស្សសង្ស័យខ្វល់ខ្វាយភ័យខ្លាចរាល់ថ្ងៃហ្នឹងมันបើខ្ញុំប្រៀបធៀបពី79នេះ79សិនរត់សើភ័យទៅងាកទៅបឹងមានទឹកមានត្រីមានព្រៃមានអុសសម្បូរមិនមានលុយអញ្ចឹងមែនប៉ុន្តែហូបអភ័យទេរស់នៅអភ័យឥឡូវនេះណារងមួយថ្ងៃទិញម្ហូបល្អអត់បានហូបទេអ្នកដែលគ្នាមានកម្រិតជីវភាពជាទូទៅណាអញ្ចឹងបាទខ្ញុំគិតថាសប្តាហ៍នេះខ្ញុំមើលទៅប្រជាពលរដ្ឋពិតជាគាត់ថាសង្ហេះសង្ហោយគាត់អណោយអធមសម្រាប់ជីវិតរបស់គាត់ណាគាត់មិនដឹងថារកអ្នកណាជាអ្នកនយោបាយពិតដើម្បីជួយគាត់ប៉ុន្តែថ្ងៃនេះកម្មវិធីតុកមូយើងបានដាក់ចិត្តដាក់កាយថាលើកយកទាំងអស់នឹងយកមកធ្វើបទបង្ហាញប្រជាពលរដ្ឋថាប្រភពបញ្ហាជាតិគឺមាន3ចំណុចដូច្នេះ3ចំណុចសំខាន់ណាស់បាទអរគុណលោកសារ៉ាត់សាជាថ្មីលោកវិទូថាតើប្រជាពលរដ្ឋនឹងគួរមើលអ្នកនយោបាយបែបណាដើម្បីកុំឲ្យច្រឡំចាប់ឬច្រឡំយ៉ាងទៅចាំតែអ្នកនយោបាយភូតផលកុហកអ្វីដែលព្យាយាមខំសន្យាមុនការបោះឆ្នោតដល់ក្រោយទៅក៏ការបោះឆ្នោតទទួលបានអំណាចហើយបំភ្លេចអ្វីដែលជាការសន្យាចំពោះប្រជាពលរដ្ឋចោលថាតើប្រជាពលរដ្ឋគួរមើលអ្នកនយោបាយបែបណាដើម្បីចំអ្នកនយោបាយពិតប្រាកដបាទអរគុណតាមពិតទៅបើយើងមើលស្ថានភាពជំងឺរបស់ខ្មែរហ្នឹងគឺចូលដល់ជំងឺមួយហៅថាចិត្តចូលដល់ជំងឺមហារីកមានន័យថាម៉េចមានន័យថាពិបាកនឹងព្យាបាលក៏ប៉ុន្តែសប្តាហ៍ថ្ងៃនេះគ្រូពេទ្យដែលជំនាញខាងផ្នែកព្យាបាលមហារីកហ្នឹងក៏មានដែរមិនអត់ទេប៉ុន្តែគាត់ថាតើយើងចេះរកគ្រូពេទ្យឬអត់អញ្ចឹងអានឹងជារឿងមួយដែលយើងត្រូវតែគិតគូរសប្តាហ៍ថ្ងៃនេះប្រទេសកម្ពុជាយើងឃើញថាមិនត្រឹមតែមានជំងឺបេះដូងទេ
មានន័យថាបេះដូងគាត់ហ្នឹងគឺថាខ្ទេចខ្ទាំហើយមានថា broken heart បាទ broken heart ហ្នឹងមានន័យថាម៉េចមានន័យថាបេះដូងរបស់គាត់ហ្នឹងគឺថាខ្ទេចខ្ទាំដោយសារតែអ្នកនយោបាយហ្នឹងតែម្ដងមិនមែនខ្ទេចខ្ទាំដោយសារតែអ្នកផ្សេងនេះគឺថាអ្នកនយោបាយហ្នឹងបោកគាត់ម្ដងហើយម្ដងទៀតបោកម្ដងហើយម្ដងទៀតរហូតដល់គាត់ហ្នឹងរកខុសរកត្រូវមិនឃើញទេមានន័យថាម៉េចមានន័យថាអ្នកនយោបាយដោយដែលលោកសារ៉ាត់លើកឡើងអញ្ចឹងគឺមួយគឺតែងតែអួតតែខ្លួនឯងហ្នឹងស្នេហាជាតិស្រឡាញ់ជាតិហើយចង់ដោះស្រាយបញ្ហានយោបាយក៏ប៉ុន្តែយើងសង្កេតមើលកន្លងមកគឺអ្នកនយោបាយមិនត្រឹមតែមិនបានជួយដោះស្រាយបញ្ហាទេបង្កើតគណៈបកនយោបាយមកមួយបន្ថែមទៅបញ្ហាដូច្នេះតួនាទីរបស់អ្នកនយោបាយគឺទីមួយគាត់ត្រូវយល់ដឹងអំពីគន្លឹះក្នុងការដោះស្រាយបញ្ហាទីពីរគាត់មកធ្វើនយោបាយគឺដើម្បីដោះស្រាយបញ្ហាមិនមែនបន្ថែមបញ្ហាឬក៏បង្កបញ្ហាឡើងឲ្យពិបាកឯព្រោះបញ្ហានៅក្នុងស្រុកខ្មែរយើងវាច្រើនក្រាស់ក្រែងណាស់ទៅហើយបញ្ហាអំពើពុករលួយបញ្ហាចរាចរណ៍បញ្ហាអំពើផ្ដាច់ការបញ្ហាអីផ្សេងគឺថាបើយើងអង្គុយរាប់វិញគឺ3ថ្ងៃអត់អស់ទេច្រើនណាស់បញ្ហានឹងទោះបីយើងសិក្សាមួយជីវិតក៏អត់អស់ទេព្រោះជីវិតមនុស្សហ្នឹងវាពោពេញទៅដោយបញ្ហាក៏ប៉ុន្តែមនុស្សដែលអាចដោះស្រាយបញ្ហាបានវាតតែមនុស្សហ្នឹងយល់បញ្ហាឲ្យបានច្បាស់លាស់ចំពោះអ្នកដែលសួរថាតើយើងមើលយ៉ាងម៉េចទៅចំពោះអ្នកនយោបាយដែលត្រឹមត្រូវហើយនិងអ្នកនយោបាយដែលគាត់មានសមត្ថភាពគ្រប់គ្រាន់ទី1យើងត្រូវមើលទៅលើវិធីកំណត់បញ្ហារបស់គាត់ដោយដែលលោករដ្ឋលើកឡើងអញ្ចឹងខ្ញុំលើកពីខាងដើមវិញគឺយើងមើលថាតើគាត់កំណត់បញ្ហាពិតប្រាកដរបស់ជាតិនឹងបានត្រឹមត្រូវដែរឬទេបាទដូចឧទាហរណ៍ថាគណៈបកសង្គ្រោះជាតិគាត់លើកឡើងថាបញ្ហារបស់ជាតិគឺនៅត្រង់ថាមកពីគណៈបកប្រជាជនកម្ពុជានឹងកាន់អំណាចទើបធ្វើឲ្យមានការជិះជាន់សង្កត់សង្កិនបែបហ្នឹងទៅចំណែកគណៈបក LDP វិញគាត់យល់ថាមកពីរដ្ឋនឹងមានអំណាចពេកហើយប្រជាពលរដ្ឋនឹងគ្មានអំណាចទេដូច្នេះទាញយកអំណាចរបស់រដ្ឋហ្នឹងមកឲ្យប្រជាពលរដ្ឋមានអំណាចទៅអាហ្នឹងគឺចប់គ្នាហើយមានន័យថាទាំងពីរហ្នឹងមានបលិននឹងគ្នាមានតយភាពអញ្ចឹងទៅគ្មានអំណាចជាន់ណាឯងបាទអ្នកនយោបាយខ្លះទៀតគាត់យល់ថាបញ្ហាប្រទេសជាតិខ្មែរហ្នឹងគឺថាមកពីភាពក្រីក្រអញ្ចឹងគាត់បង្កើតគណៈបកមកហៅគណៈបកខ្មែរជប់ក្រអញ្ចឹងមកមានន័យថាគាត់ប្រឆាំងនឹងភាពក្រីក្រអញ្ចឹងដោយគាត់បង្កើតបច្ចេកទេសឲ្យសប្បាយសប្យ៉ាងអញ្ចឹងណាបើឲ្យគណៈបកផ្សេងទៀតគាត់ថាមកពីខ្មែរហ្នឹងមិនចេះរួបរวมគ្នាគាត់បង្កើតគណៈបកមកដើម្បីរួបរวมគ្នាទៅអ្នកខ្លះថាមិនចេះសាមគ្គីគ្នាបង្កើតគណៈបកមួយដើម្បីបង្កើតឈ្មោះគណៈបកថាខ្មែររួបរวมជាតិឬក៏ខ្មែរសាមគ្គីហ្នឹងស្អាតតែគេទៅគេយល់ឃើញថាបែបហ្នឹងប៉ុន្តែយើងត្រូវយល់ទៀតថាតើបញ្ហាដែលគេលើកមកនេះវាជាលទ្ធផលវាជាហេតុឬមួយក៏ជាកំណត់នៃលទ្ធផលឬមួយក៏ជាកំណត់នៃហេតុបាទព្រោះគណៈបកខ្លះគាត់មើលឃើញផលហ្នឹងថាជាហេតុបាទប៉ុន្តែហេតុពិតប្រាកដគាត់មើលឃើញដោយឧទាហរណ៍ថាខ្ញុំឧទាហរណ៍ថាភាពក្រីក្រឬមួយក៏ភាពល្ងងខ្លៅឬមួយក៏អំពើផ្ដាច់ការឬមួយក៏ការជិះជាន់សង្កត់សង្កិនយើងថាមកពីមេដឹកនាំយើងថាក្រីក្រហ្នឹងគឺថាមកពីមកពីមនុស្សខ្ជិលទេបាទអាហ្នឹងវាគ្រាន់តែជាផលដែលការចេញមកពីហេតុទេប៉ុន្តែយើងយកអាផលហ្នឹងយកមកគិតថាហ្នឹងឯងគឺជាហេតុនេះគឺជាការយល់ច្រឡំមួយដែលអញ្ចឹងបាននិយាយថាមានតែបញ្ញាញាណរបស់យើងទេមានតែការបណ្ដោះបញ្ញាញាណឲ្យមនុស្សហ្នឹងគាត់មានបញ្ញាដើម្បីចាក់ធ្លុះទៅរកបញ្ហាពិតប្រាកដទើបអាចដោះស្រាយបញ្ហាជាតិបានអញ្ចឹងខ្ញុំគិតថាទី1គឺយើងត្រូវមើលថាតើអ្នកនយោបាយហ្នឹងគាត់កំណត់បញ្ហាហ្នឹងត្រឹមត្រូវដែរទេទី2យើងមើលថាតើនៅពេលដែលគាត់ចេះគាត់កំណត់អំពីបញ្ហាបានហើយនេះតើគាត់មានលទ្ធភាពគ្រប់គ្រាន់មានបញ្ញាគ្រប់គ្រាន់នៅក្នុងការរកដំណោះស្រាយជូនជាតិដែរឬទេអញ្ចឹងយើងត្រូវមើលវិធីក្នុងការដោះស្រាយទៀតអញ្ចឹងក៏ប៉ុន្តែពីខាងដើមមកកាលណាតែយើងបង្កើតឬមួយក៏យើងគិតអំពីបញ្ហាខុសហើយរូបមន្តក្នុងការដោះស្រាយវាខុសហើយដូចឧទាហរណ៍តែយើងធ្វើចំណោទមួយមុនដែលយើងធ្វើចំណោទនឹងត្រូវបានរហូតដល់ទាញសន្និដ្ឋានថាចម្លើយត្រូវប៉ុណ្ណាណាយើងទី1យើងត្រូវតែអានចោតហ្នឹងឲ្យយល់សិនមានន័យថាតើគេសួររកអីបញ្ហាពិតប្រាកដហ្នឹងជាអីគេទី2យើងត្រូវតែចេះរូបមន្តក្នុងការដោះស្រាយទៀតដូចឧទាហរណ៍ថា x បូក y ស្មើអីគេយើងត្រូវតែមានសម័យការយល់ច្បាស់ពោះការបង្កើតរូបមន្តមួយសម្រាប់ស្រោចស្រង់ជាតិមិនមែនកើតឡើងអំពីទស្សនៈដែលរវើរវាយបានទេមិនមែនជាគ្រាន់តែអ្នកខ្លះគាត់នៅអាមេរិកអ្នកខ្លះគាត់នៅប្រទេសខាងក្រៅហើយគាត់សម័យយល់សពថាប្រទេសកម្ពុជាទូដោះស្រាយបែបនេះអ្នកខ្លះទៀតបង្កើតគោលនយោបាយគ្រាន់តែដេកយល់សពនៅពេលយប់ព្រលឹមឡើងយកមកបង្កើតគោលនយោបាយក៏
ក៏មានទៀតវាអត់មានគេហៅថាទស្សនវិស័យអញ្ចឹងចំនួនទី3ខ្ញុំចង់និយាយថាបន្ទាប់អំពីយើងមានការកំណត់បញ្ហាត្រឹមត្រូវយើងបង្កើតនៅរូបមន្តនិងដំណោះស្រាយច្បាស់លាស់ហើយយើងត្រូវតែរកវិធីយ៉ាងម៉េចអន្តងចិត្តប្រជាពលរដ្ឋហ្នឹងឲ្យគាត់មានការចូលរួមធ្វើជាមួយយើងពោះរឿងបញ្ហានយោបាយនេះយើងមិនអាចធ្វើតែឯងបានទេយើងត្រូវតែឲ្យប្រជាពលរដ្ឋគាត់ជល់ហើយគាត់ចូលរួមទាំងអស់គ្នាទៀតបាទហើយមួយទៀតខ្ញុំសូមបន្ថែមតិចតកតងមួយទៀតគឺតកតងរឿងទស្សនវិស័យតកតងរឿងទស្សនវិស័យនេះរហូតមកដល់ពេលនេះខ្ញុំយល់ឃើញថាបងប្អូនប្រជាពលរដ្ឋមួយចំនួនប្រហែលជាមានការយល់ច្រឡំពាក្យថាទស្សនវិស័យហ្នឹងដោយគេយល់ឃើញថាពាក្យថាទស្សនវិស័យហ្នឹងមានន័យថាគឺជាអ្នកដែលអាចមើលឃើញទៅថ្ងៃអនាគតវែងឆ្ងាយហើយដែលមនុស្សទូទៅមើលមិនឃើញតាមពិតទស្សនវិស័យវាមានន័យថាគឺជាអ្វីដែលយើងមើលឃើញនៅក្នុងអតីតនៅក្នុងបច្ចុប្បន្នហើយនឹងឃើញនៅក្នុងថ្ងៃអនាគតមិនមែនគ្រាន់តែថាយើងយល់ឃើញតែថ្ងៃអនាគតហ្នឹងគេហៅថាទស្សនវិស័យឯអ្នកដែលមានទស្សនវិស័យគឺជាអ្នកដែលយល់នៅអតីតមានន័យថាតែនឹងគាត់ស្គាល់បញ្ហារបស់ជាតិហ្នឹងថាវាប្រភពបញ្ហាហ្នឹងកើតមកពីអីកើតមកពីអីហើយដើម្បីនឹងដោះស្រាយបញ្ហាហ្នឹងបានតែយើងត្រូវធ្វើដូចម្ដេចទី2គាត់យល់ច្បាស់ថាតើសប្តាហ៍ថ្ងៃនេះគឺបញ្ហាហ្នឹងវាវិវត្តដល់ណាហើយហើយនៅពេលដែលគាត់យល់ពីអតីតយល់ពីបច្ចុប្បន្នច្បាស់លាស់គាត់អាចនឹងយល់បានច្បាស់គាត់មានចុះនៅពេលដែលគាត់មានទិន្នន័យច្បាស់លាស់គាត់យល់ដឹងអំពីហេតុផលនៃបញ្ហាច្បាស់លាស់គាត់អាចព្យាករណ៍ដឹងថាតើថ្ងៃខាងមុខនឹងកើតអីដូចឧទាហរណ៍តែគាត់ឃើញមេឃខ្មៅគាត់ឃើញគោលាន់គាត់ឃើញភ្លេចបតោហើយមេឃហ្នឹងមានខ្យល់បក់ទៀតអញ្ចឹងបើសិនជាគាត់មិនបានដឹងអាហ្នឹងទេគាត់មិនអាចទស្សន៍ទាយបានថានឹងមេឃហ្នឹងនឹងត្រូវភ្លៀងទេអញ្ចឹងនៅពេលដែលអ្នកមនុស្សម្នាក់ដែលគាត់អាចទស្សន៍ទាយបានថាមេឃហ្នឹងនឹងភ្លៀងតើគាត់មើលទៅស្ថានភាពហ្នឹងវាទំនងគាត់ដឹងច្បាស់ហើយខាងខែភាសាទៀតបាទអញ្ចឹងវាចូល90%ហើយដែលមេឃហ្នឹងនឹងអាចភ្លៀងប៉ុន្តែទោះបីជាយ៉ាងម៉េចក៏ដោយទស្សនវិស័យរបស់មនុស្សវាតែងតែមានកំហុសដោយសារតែការយល់របស់មនុស្សវានៅមានកម្រិតវាមិនមែនជាសព្វញ្ញូញាណទេប៉ុន្តែទោះបីជាយ៉ាងម៉េចក៏ដោយវាតម្រូវឲ្យអ្នកដឹកនាំឬមួយក៏ប្រជាពលរដ្ឋទាំងអស់គ្នាហ្នឹងយើងហៅថាអ្នកដឹកនាំចុះព្រោះកន្លែងនេះគាត់ជាអ្នកដែលតំណាងប្រជាពលរដ្ឋក៏ប៉ុន្តែដូចយើងបានធ្លាប់ជម្រាបជូនអញ្ចឹងបើយើងនិយាយពាក្យដឹកនាំនៅក្នុងទីនេះគឺកម្មវិធីយើងគឺយើងឲ្យនិយមន័យទៅលើអ្នកដឹកនាំខុសពីគេដោយសារតែកន្លងមកដែលយើងបានជម្រាបជូនថាយើងជាទូទៅគេឲ្យនិយមន័យទៅលើមេដឹកនាំសំដៅលើមនុស្សជាអ្នកដឹកនាំស្ថាប័នជាអ្នកដឹកនាំប្រទេសជាអ្នកដឹកនាំជាតិមាតុភូមិមួយហ្នឹងតែប៉ុន្តែសម្រាប់ខ្លួនយើងស្រស់ស្រួលគ្នាថាមេដឹកនាំតលតែគាត់នឹងមានបញ្ញាមានន័យថាគាត់ប្រកាន់ខ្ជាប់បញ្ញាហ្នឹងគឺជាមេដឹកនាំប៉ុន្តែមិនសំដៅទៅលើបុគ្គលឬក៏មនុស្សណាមួយទេដូចឧទាហរណ៍ថាក្នុងពុទ្ធសាសនាឬមួយក៏នៅក្នុងការគ្រប់គ្រងជាតិមួយប្រទេសខ្មែរយើងស្គាល់ថាទស្សនវិជ្ជាធម៌ហើយដែលទស្សនវិជ្ជាធម៌នេះគឺជាធម៌មួយដែលបរិជាជាពិសេសបាទចៃម៉ានទី7លោកបានធ្វើមកជោគជ័យហើយបាទអសោកមហារាជក៏ធ្វើមកជោគជ័យហើយអញ្ចឹងយ៉ាងណាមិញគឺយើងប្រកាន់ខ្ជាប់នឹងថាជាមេដឹកនាំអញ្ចឹងខ្ញុំសូមសរុបមកវិញថាចំពោះអ្នកនយោបាយគឺចាំបាច់ត្រូវតែមានការកំណត់បញ្ហាបានច្បាស់លាស់បើសិនជាកំណត់បញ្ហានឹងត្រូវដូចលោកសារ៉ាត់ថាអញ្ចឹងព្រោះបើសិនជាគាត់គ្រាន់តែញ័រដំទ្រូងឯងជួនកាលទៅគាត់គ្រាន់តែភ័យហត់អីចឹងណាក៏ប៉ុន្តែទៅជួបពេលដែលជំនាញគេថាអូគាត់នឹងរោគបេះដូងអញ្ចឹង3ថ្ងៃទៀតស្លាប់ហើយអញ្ចឹងបើសិនជាមិនបញ្ញាប់ព្យាបាលទេគឺស្លាប់អញ្ចឹងគេបំភ័យគាត់តែពេលគេបំភ័យគាត់វាមិនខុសអ្វីអំពីស្ថានភាពប្រជាពលរដ្ឋសពថ្ងៃនេះទេតែពេលដែលរឿងតាក់ទងយួនតាក់ទងភាពក្រោយអញ្ចឹងអ្នកនយោបាយតែពេលដែលគាត់អត់ស្គាល់ច្បាស់គាត់បំភ័យប្រជាពលរដ្ឋឲ្យប្រជាពលរដ្ឋខឹងហើយដើម្បីឲ្យបញ្ឆេះកំហឹងដើម្បីឲ្យប្រជាពលរដ្ឋនឹងជឿលើគាត់វិញទៅព្យាបាលជាមួយនឹងគាត់តែពេលទៅព្យាបាលជាមួយគាត់ព្យាបាលបញ្ជាបើគាត់គ្រាន់តែញ័របេះដូងតិចដោយសារគាត់ធ្វើការងារហត់ហ្នឹងតែគាត់ចំណាយលុយអស់លុយហើយស្រួលមិនស្រួលគាត់អាចនឹងស្លាប់ទៅទៀតយ៉ាងណាមិញយើងប្រៀបធៀបងាយដែលខ្ញុំយល់ឃើញថានេះជារឿងមួយដែលមានសារៈប្រយោជន៍សម្រាប់យើងពិចារណាបាទអរគុណ